ម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយពាក់ព័ន្ធជាមួយនឹងយុវវ័យវិញម្ដងបើកុំចេះតែហ៊ានគ្រាន់តែរឿងទូ ATM បើលេបយកកាតសោះឥឡូវនេះប្រពន្ធមួយស្រេចបាទប្រិយមិត្តរបស់យើងបាទបរមម្នាក់បាទពេលដែលចូលទៅទូ ATM បាទស្រាប់តែទូ ATM បាទលេបយកកាតបាទហើយមិនអាចចុចចេញមកក្រៅបាននៅពេលនោះផងដែរបរិខាងលើក៏បានបាទចុចទូរស័ព្ទក៏ដូចជាពឹងពើឲ្យបុគ្គលិកដែលធ្វើការនៅក្នុងធនាគារមួយកន្លែងបាទដើម្បីជួយយកកាតរបស់ខ្លួនចេញមកវិញបន្ទាប់ពីយកកាតហើយបាទក៏បានលេខទូរស័ព្ទបាទរបស់អ្នកគ្រូគ្មានអីបាទមកផ្ដល់ផ្ទះវិញបានទេញ៉ែអ្នកគ្រូជាញឹកញយបាទរហូតទៅដល់អ្នកគ្រូបាក់ចិត្តលងស្រឡាញ់បាទជាចុងក្រោយបាទអ្នកទាំងពីរក៏សម្រេចចិត្តបាទចូលរងជ័យតែម្ដងបាទពាក់ព័ន្ធជាមួយនឹងអ្នកគ្រូមិនមែនជាបេះដូងដែកទេបាទគឺជាបេះដូងមនុស្សអ្នកគ្រូក៏ចេះមានស្នេហាដែរឲ្យតែត្រូវចិត្តបាទអ្នកគ្រូប្រកាសជារៀបការជាមួយបាទប្រិយមិត្តរបស់យើងបាទនៅក្នុងពិភពលោកបាទស្របពេលនេះផងដែរបាទប្រព័ន្ធបច្ចេកវិទ្យាកំពុងតែមានការរីកចម្រើនបាទសេចក្តីស្នេហាគឺតែងតែជួបបាទជាពិសេសជួបតាមរយៈប្រព័ន្ធអ៊ីនធឺណិតបាទជួបតាមរយៈប្រព័ន្ធផ្សព្វផ្សាយបាទជួបតាមរយៈប្រព័ន្ធបាទខលទូរស័ព្ទបាទដែលជាការខលច្រឡំលេខបាទក៏អាចជាការជួបនៅស្នេហាពិតផងដែរបាទជាចុងក្រោយអ្នកទាំងពីរក៏បានចូលរងបាទជ័យរៀបអាពាហ៍ពិពាហ៍ជាមួយគ្នាយ៉ាងសប្បាយតែម្ដងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like គ្រប់គ្នាជឿទៅលើនិស័យទេបាទពេលខ្លះវាកើតមកលើយើងបាទទាំងដែលមិនដឹងខ្លួនគ្រប់យ៉ាងកើតមកទាំងអ្នកដែលមិនបានដឹងមុនតតែសោះបាទនឹកថាបាននឹងមិនចង់ជឿវាបាទក៏មិនកើតដែរគួរបាទពួកគូស្នេហ៍មួយគូនេះវិញបាទពួកគេបានធ្វើឲ្យអ្នកលេង Facebook បាទរំជួលចិត្តយ៉ាងខ្លាំងព្រោះតែស្នេហាពួកគេបាទផ្ដាំឡើងពីទូ ATM បាទលេបយកកាតបាត់រួចក៏បានបាទបង្កើតជាស្នេហាមួយនេះឡើងបាទមួយពួកគេបានបង្ហោះនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ថាទូ ATM លេបកាតខ្ញុំឲ្យបានជួបអូនបាទជាបុគ្គលិកធនាគារដែលកាលនោះបាទខ្ញុំជាអតិថិជនបានចងចិត្តបាទខ្លាចទៅជាបុគ្គលិកធ្វើការជាមួយគ្នាបាទរហូតពេលនេះខ្លាចទៅជាគូជីវិតបាទលួចក្រោសបុគ្គលិកធនាគារបាទរហូតធ្វើជាបាទបុគ្គលិកធនាគារក៏តាមបាទមកគោរពគាត់ក៏បាទញញឹមបាទដាក់តែការពើតបាទគាត់មិនចាំខ្ញុំទេប៉ុន្តែខ្ញុំស្មានតែគាត់ចាំក៏សប្បាយចិត្តតែមិនហ៊ានសួរបាទ SB បាទសុកចិត្តបាទ search ដោយខ្លួនឯងបាទទម្រាំនឹងឃើញបាទ2ថ្ងៃ add ភ្លាមគេក៏ confirm ផ្លែតែម្ដងព្រោះខ្ញុំជាបុគ្គលិកដូចគ្នាបាទជាអតិថិជនបាទដូចមុនគាត់មិនចាំបាច់ confirm ដែរបន្ទាប់ពីនេះបាទមកខ្ញុំក៏តាមគាត់រហូតបាទមកមើលគាត់ធ្វើការរាល់ថ្ងៃព្រោះគាត់បាទធ្វើការវេនយប់បាទទីបំផុតគាត់ក៏បានផ្ដល់ឱកាសឲ្យខ្ញុំកាន់ដៃគាត់បន្តរហូតមកទល់នឹងពេលនេះអរគុណអូនដែលបាទដែលបានយល់ព្រមបាទរួមដំណើរនៅជីវិតជាមួយនឹងបាទបងបាទនៅក្នុងនោះផងដែរបាទពួកគេបានលើកឡើងថាបាទ withing us បាទ
Wedding day បាទ February បាទថ្ងៃទី6 2020បាទកូតណាងបាទនេះគឺជាស្នេហាដែលជួបគ្នាតាមធនាគារដោយសារតែការជាប់កាត ATM បាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា